បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏មានប្រតិបត្តិមួយទៀតលើកយកមកជំរាបជូនបងបងបងអូនដើម្បីផ្ដល់ជាចំណេះដឹងបាទផ្នែកខាងសុខភាពហើយជាពិសេសគឺប្រតិបត្តិដែលត្រូវលើកយកមកជំរាបជូននេះគឺតកតងទៅនឹងបញ្ហារបស់ស្ត្រីទៀតហើយ អឺពីថ្ងៃមុននោះខ្ញុំបានអឺលើកតកតងទៅនឹងជំងឺមួយដែលយើងហៅថា systosisil ឬក៏អឺអឺ the uh, prolapse of uh, female bladder ខ្មែរយើងបកប្រែថាជំងឺដែលផ្លោកនោមអឺលយឬក៏ជំងឺដែលផ្លោកនោមធ្លាក់ណាវាមិនវាមិន មូលល្អណាវាវែកវាធ្លាក់វាលោយអីហ្នឹងក្នុងប្រធានបတ်មុនណាបាទផ្នែកខាងស្ត្រីហើយហើយតេកតងទៅនឹងឈ្មោះហ្នឹងគឺច្រើនណាស់នោមបបាក់នោមអស់អីហ្នឹងណាបានបញ្ញល់ឯក្នុងប្រធានបတ်មុនឥឡូវនេះថ្ងៃនេះលើកប្រធានបတ်ថ្មីមួយទៀតតេកតងទៅនឹងផ្នែកភេទគ្នាដែរអឺជំងឺដែលដែលងាយដែលភាសាខ្មែរយើងនិយាយឲ្យគេប្រើទូទៅគេថាស្បូនលូន បាទជំងឺស្បូនលូនស្បូនលូនស្បូនលន់អីចឹងណាប៉ះនិយាយទៅថាស្បូនលូនដល់ហ្នឹងស្បូនលន់គ្នានេះបាទអញ្ចឹងចង់បញ្ជាក់ជូនបងប្អូនថាវិធានបတ်ថ្ងៃហ្នឹងគឺនិយាយពីជំងឺស្បូនលូនណាស្បូនលូនហ្នឹងវាមិនិច្លូនរបៀបិច្អីរបៀបិច្ហ្នឹងគឺថាបងប្អូនប្រពន្ធអាចនឹងយល់នៅក្នុងពេលហ្នឹងហើយជាពិសេសស្វាយយល់ទាំងអស់គ្នាដើម្បីស្វាយយូរោការដោះស្រាយឬក៏ចំណេះដឹងណាព្រោះអាតក្កតុងសុខភាពនេះវាទៀមទាចំណេះដឹងហ្នឹងជាកត្តាសំខាន់ណា បាទកាលណាអត់មានចំណេះដឹងតិចមានការលំបាកបាទមានការលំបាកអញ្ចឹងហើយបានថាទៀមទៀឲ្យមានការយល់ដឹងបាទបាទមុននឹងចូលទៅដល់ប្រធានបတ်សូមបញ្ជាក់ជូនបងប្អូនបងប្អូនថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC យើងមានការផ្សព្វផ្សាយទៅតាម YouTube បាទ YouTube ហ្នឹងគឺ ABC ពន្លឺសុខភាពបាទ ABC ពន្លឺសុខភាព ABC ជាភាសាអង់គ្លេសហើយដកឃ្លាទៅពន្លឺសុខភាពជាភាសាខ្មែរបាទ អឺเพจហ្នឹងក៏ EBC ពលិសុខភាពដែរអញ្ចឹងเพจហើយនឹង YouTube ហ្នឹងតែមួយណាឈ្មោះតែមួយបាទនេះថា EBC ជាភាសាអង់គ្លេសហើយដកក្លាយទៅពលិសុខភាពបាទចំណែកเพจមួយទៀតគឺ Pang Lee Hou បាទ Pang Lee Hou បាទសរលតាំងណា Pang Lee Hou បាទ P A N G ដកក្លាយបន្តិចទៅ L W E H O U V បាទហើយឯ Facebook Facebook ហ្នឹងក៏ Pang Lee Hou ដែរបាទ Facebook ហ្នឹងណាដូចគ្នាអញ្ចឹង បាទហើយអឺប្រធានបទដែលលើកយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងដល់បងបងបុគ្គលនេះគឺតកតងទៅនឹងអឺក្រុមហ៊ុន NBC ដែលជាអ្នកគមត្រូលហើយក្រុមហ៊ុន NBC គឺនៅផ្ទះលេខ266ផ្ទះលេខ150បាទមិនក្រៅមិនទីពេលលុកសង់ចម្ងាយប្រហែលជា250ម៉ែត្រតកតងលេខទូរស័ព្ទមាន012ឬ015 012ឬ015 98 11 25 max ID 088 time link 81ទៀតនៅ981125បាទអញ្ចឹងលេខក្នុងនឹងមានហើយបាទបងៗពួរអាចទំនាក់ទំនងណាបើមានបញ្ហាសុខភាពអីចង់សួរនោមអឺទាំងក្នុងប្រតិបត្តិនឹងកដោយឬកៅប្រតិបត្តិកដោយឲ្យតតកត់តរឿងរ៉ាវសុខភាពដោះស្រាយចេញសូមតតមកក្រុមហ៊ុន NBC បាទក្រុមហ៊ុន NBC យកមានប័ណ្ណពិសោធន៍យូរឆ្នាំ បងវិស័យនេះជា20ឆ្នាំហើយនៅក្នុងការដោះស្រាយសុខភាពទូទៅណាអញ្ចឹងរាល់បញ្ហាសុខភាពណាដែលដោះស្រាយអត់បានចេញសូមអញ្ជើញតាក់ទងមកកាន់ក្រុម NBC បាទបាទឥឡូវយើងយើងជួលទៅដល់ប្រធានបាត់បាទប្រធានបាត់ថ្ងៃហ្នឹងនិយាយពីជំងឺស្បូនលូននឹងឯងណាភាសាអង់គ្លេសហៅថា prolapsed uterus ឬក៏ uterus of uh a prolapse of uterus ណា ក្មេងយើងបកប្រែមកថាអឺស្បូនលូនណាស្បូនលូនលូនហ្នឹងរបៀបម៉េចទៅយើងអាចមើលក្នុងរូបក៏អាចដឹងដែរណាបាទធម្មតាវានៅត្រង់ព្រៃជាធម្មជាតិណាជាធម្មជាតិមានផ្លោកណោមមានស្បូនមានអឺធួយធំអីចឹងទៅបាទជំងឺវាច្រើនយ៉ាងឥឡូវយើងនិយាយពីថ្ងៃមុននិយាយពីផ្លោកណោមដូចខ្ញុំបាននិយាយអញ្ចឹងផ្លោកណោមស្ត្រីដែលធ្វើឲ្យបាក់ណោមនោះមិនអស់អីហ្នឹង ណ៎ឥឡូវនិយាយប្រឿងស្បូនណ៎ស្បូនលូននិងស្បូនលន់ស្បូនលូននឹងម្ដងទៀតហើយយើងមានជំងឺច្រើនណ៎ជំងឺតេកតងទៅនឹងជំងឺកៅមួយទៀតនឹងគឺថាជំងឺអឺទ្វារធំលូនណ៎ក៏មានដែរអាហ្នឹងក៏មានដែរណ៎ធ្លាក់អាធ្លាក់ទ្វារធំក៏មានដែរណ៎ច្រើនរឿងជំងឺមនុស្សយើងច្រើនណ៎សពបែបយ៉ាងបាទឥឡូវយើងនិយាយពីជំងឺហ្នឹងសិនបាទ បាទជំងឺស្បូនលូនណាជំងឺស្បូនលូនជាប្រភេទជំងឺបង្ហាញអំពីសាច់ដុំរបស់ស្បូនហើយនឹងសាច់ផ្នែកសងខាងផ្នែកខੰងខាំងនៃសាច់ស្បូនហ្នឹងគឺថាយាបាត់បងសមត្ថភាពនៅក្នុងការត្រោទ្រង់ស្បូនឲ្យនៅមកកន្លែងបាទមាននេះថាអឺអឺសាច់ដុំរបស់ស្បូនដើមមូលតួស្បូនដើមមូលហ្នឹងវាវាយឺតវាយាសាច់ដុំហ្នឹងវាខ្សោយវាលែងធ្វើការបាន ណ៎អឺហើយអាសាច់ដុំសងខាំងនេះធម្មតាសបួនវានៅអញ្ចឹងប៉ុន្តែវាមានពពុះសាច់នៅសងខាំងនេះដើម្បីតភ្ជាប់ទៅជាជាជិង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 ជិ បាទហ្នឹងគេហៅស្បូនលូនណែហើយក្លះក៏ធ្លាក់តិចចឹងទៅក្លះក៏ធ្លាក់ខ្លាំងក្លះធ្លាក់រហូតទៅដល់មកក្រៅឃើញនឹងមើលឃើញក្នុងភ្នែកទៀតក៏មានដែរបាទអឺនឹងស្បូនស្បូនលូនហ្នឹងណែធ្លាក់ចេញមកតាមតាមទ្វារមាសធម្មតាផ្នែកស្ត្រីយើងមានផ្នែកខាងមុខដែលយើងហៅទ្វារមាសហ្នឹងណែដែលយើងហៅថាវ៉ាជីណាណែហើយទៅដល់អឺ ខាងក្នុងហ្នឹងវាមានមួយទេហៅ Cervix នេះយើងហៅថាមាត់ស្បូនហើយចេញពីមាត់ស្បូនទៅបានទួរស្បូនណែវា3 3 3តង់នេះគេណែហើយដល់ពេលវាធ្លាក់ហ្នឹងវាវាលូនចេញមកក្រៅអញ្ចឹងភាសាខ្មែរគេហៅអញ្ចឹងទៅគេហៅស្បូនលូនស្បូនលូនហ្នឹងស្បូនលូនហ្នឹងគឺភាសាអង់គ្លេសហៅថា Prolapse of Uterus ឬក៏ Prolapse Uterus ណែបាទអញ្ចឹងជាប្រភេទជំងឺ បាទជាប្រភេទជំងឺបង្ហាញពីសាច់ដុំរបស់ស្បូននិងសាច់ផ្នែកសង្ខាំងនៃតួស្បូននេះខោយយាដែលមានដែលឡើងមានសមត្ថភាពណាត្រដងណាទៅដល់តួស្បូនដើមហ្នឹងណាដែលធ្វើឲ្យធ្លាក់លូនចេញមកតាមនៅទ្វារមាសណាអញ្ចឹងអានឹងជំងឺប្រភេទអញ្ចឹងគេហៅថាស្បូនលូនហើយហើយពីដើមសម្បូរចាស់ចាស់ណាស្បូនរបស់ឡើងសៅនេះ ប៉ុន្តែជំងឺហ្នឹងវាវាកើតចំពោះមនុស្សចាស់ហ្នឹងឯងវាក្មេងវាមិនកើតទេព្រោះក្មេងមិនអាចកើតមានជំងឺស្បូនលូនហ្នឹងកើតទេបាទមនុស្សដែលមានប្តីមានកូនណាមានមានកូនមានកូនមានប្តីណាបាទហ្នឹងគឺចាស់បើថាមនុស្សចាស់ដែរប៉ុន្តែគាត់អាចអាចមានកូនទេអាហ្នឹងអាចងាយកើតទេណាពីព្រោះរឿងហ្នឹងវាកើតដោយសារតែរឿងតកតងហ្នឹងមានផ្ទៃពោះហ្នឹងជាជាកតាចំបងអាហ្នឹងជាកតាចំបងណា បាទអញ្ចឹងបងៗបងប្អូនបានស្គាល់ហើយណាពាក្យហ្វេសប៊ូនលូននឹងលូនរបៀបមួយហ្នឹងគឺលូនអញ្ចឹងណាយើងអាចមើលឃើញឃើញណានេះនៅក្នុងរូបភាពណាខ្ញុំសូមបង្ហាញអញ្ចឹងណាបាទឲ្យបានយល់ទាំងអស់គ្នាទៅព្រោះពេលខ្លះការពន្យល់ដោយមិនបង្ហាញហ្នឹងគឺថាវាមិនច្បាស់អញ្ចឹងនេះយើងមើលផ្នែកខាងនេះឃើញណាបាទនេះនេះផ្នែកផ្នែកអធិស្ស្រ័យនេះផ្នែកនេះផ្នែកនេះឃើញណាបាទខ្ញុំខ្ញុំចុច Crosser នេះឃើញណាបាទនៅផ្នែកហ្នឹងគឺយើងឃើញហើយបាទបើយើងចង្អុលនេះទៅទៅ នោះនោះនឹងនេះណៃណៃគេទេបាទអញ្ចឹងនឹងគេហៅស្បូនលូនគេលយចេញមកតាមហ្នឹងស្បូនវាមិននៅទៅហ្នឹងវានៅក្នុងហ ó នៅក្នុងប៉ះទៅពេលទៅធ្លាក់ណាពេលធ្លាក់មកប៊ូលូនចេញអញ្ចឹងវាសារអឺយើងហៅសម្ញយើងហៅថាស្បូនលូនស្បូនលូនហ្នឹងឯងបាទអញ្ចឹងនឹងគឺជាជំងឺមួយរបស់ស្ត្រីទៀតដែលជាបញ្ហារបស់ស្ត្រីជាពិសេសវ័យចាស់ណានិយាយពីមូលហេតុបង្ក បាទតើមូលហេតុអីដែលបកកអោយមានបញ្ហាស្បូនលូនហ្នឹងបាទហើយបញ្ហាស្បូនលូននេះគឺជាទូទៅគឺបង្កឡើងដោយការមានផ្ទៃពោះបាទអ្នកដែលមានផ្ទៃពោះមានមានកូនច្រើនអាហ្នឹងបិឈុំចាស់ទៅណាមានកូនច្រើនណាបិឈុំបាទប៉ះតែមិនទាំងអស់គ្នាទេមិនហ្នឹងអញ្ចឹងកូនច្រើនសុទ្ធតែមែនទេមិនមិនទាំងអស់គ្នាទេណាគ្រាន់តែថាការដែលមានផ្ទៃពោះមាន មានមានផ្ទៃពស់មានកូនច្រើនដងហ្នឹងណាគឺបិឈមអញ្ចឹងហើយបានតែជំងឺនេះអឺវាបិឈមខ្លាំងជាមួយនឹងមនុស្សចាស់នៅជនមុនមុនដោយសារមុននោះវាជាជនមួយដែលវាមិនទាន់វិជាសាស្ត្រទំនើបហើយដល់អញ្ចឹងទៅការរៀបចំចាត់ចែងណាឲ្យរាងកាយហ្នឹងទាំងផ្នែកខាងបរិការពេទ្យក៏ដូចជាផ្នែកខាងអឺសារជាតចិញ្ចឹមអីក៏វាអត់គ្រប់គ្រាន់ដែរអញ្ចឹងបិឈមចាស់ចាស់ពីដើម ណាលោកលោកយីលោកយីពីដើមបើប្រជុំណាបាទបាទបាទឥឡូវមិនសូវទេបាទមិនសូវមានទេណាព្រោះគេមានឧបករណ៍មានអីសពបែបយ៉ាងដើម្បីជួយបាទអញ្ចឹងនឹងមូលហេតុបង្កដោយសារមានផ្ទៃពោះសម្រាប់គោនឹងច្រើនណាហើយកតាផ្សំបន្ថែមនឹងធាត់ក្អកខ្លាំងជាប់រហូតអាក្អកជាប់នេះវាជាបញ្ហាជំរុញនេះតាមបពេទ បាទជាបញ្ហាជំរុញនេះអ៊ំថាយើងវាប្រងមានជំងឺនឹងផងហើយដល់ពេលក្អកទៅរុញថែមហ្នឹងតាមប៉ឹកណាបាទហើយអកមូនប្រែព្រួលបន្ទាប់ពីអស់រដូវបាទអកមូនប្រែព្រួលបន្ទាប់ពីអស់រដូវអាហ្នឹងក៏ជាផ្នែកមួយប៉ុន្តែផ្នែកធំបំផុតដែលជាកតាជំរុញឲ្យឲ្យកើតមានបញ្ហាស្បូនលូននេះគឺច្រើនតែជាបញ្ហាដែលមានផ្ទៃពោះច្រើនដងមានន័យថាមានកូនច្រើនណា អឺព្រោះមានកូននឹងវាសង្កត់វាសង្កត់ហើយធ្វើឲ្យស្បូនហ្នឹងវាវាបាត់បងអឺសមត្ថភាពព្រោះធម្មតាទីរក់ណាដែលកកំណើតហ្នឹងគឺនៅក្នុងស្បូនហ្នឹងដែលតភ្ជាប់ជាមួយជីជាងស្បូនហើយដល់ធុំទៅធុំទៅណាទីរក់ហ្នឹងណារយៈពេលអឺ9ខែហ្នឹងតើត្រូវសម្រាប់ហ្នឹងធ្ងន់ណាចឹងការការត្រត្រង់នៃទីរក់ហ្នឹងក៏មានបញ្ហាដែរ អ្នកក៏មានបញ្ហាដែរដូច្នេះវាធ្វើឲ្យការដែលសម្រាលច្រើនដងឧបមាថាកូន4 10អីចឹងទៅអាហ្នឹងក៏ជាបញ្ហាចោតណែទៅលើទួស្បូនទាំងមូលនេះដែលជាបញ្ហាអាហ្នឹងជាជំងឺធម្មជាតិដែរណាបាទជាជំងឺធម្មជាតិដែរប៉ុន្តែដោយសពថ្ងៃមិនសូវមានអឺដោយសារវ័យដូចខ្ញុំចង់និយាយថាដោយសារវិជ្ជាសាស្ត្រទំនើបអញ្ចឹងបាទហ្នឹងបើពីដើមវិញសំបោសំបោឆាឆាគឺយះយើងនៅមានលឺមួយមួយហ្នឹងมันសំបោច្រើនគ្រានេះដែរណា បាទហើយដល់សប្ដាហ៍ថ្ងៃនេះវិទ្យាសាស្ត្រវាដំណើរអញ្ចឹងទៅវាមិនសូវកើតទេមិនសូវមានទេបាទតាមពិតវានៅក្នុងតម្រងដូចតែគ្នាហ្នឹងស្ត្រីសប្ដាហ៍ថ្ងៃក៏ត្រូវបញ្ឈោមដូចតែគ្នានៅពេលដែលមានផ្ទៃច្រើនហ្នឹងប៉ុន្តែគាត់ណាគេមានសានិជ្ជញំហូបគ្រប់ក្រွាន់ណាហើយតេកតងទៅនឹងកាយសម្បទាហ្នឹងមកមួនអញ្ចឹងអាសាច់ដុំហ្នឹងក៏វាធ្វើការបានល្អគេទេបុគ្គលរួមជាមួយនឹងវិទ្យាសាស្ត្រប៉ែតហ្នឹងក៏ដំណើរអញ្ចឹងក៏វាមិនសូវកើតមាន បាទពីដើមនេះកាលច្រើនណាអញ្ចឹងមូលហេតុដែលបង្កហ្នឹងគឺថាដោយសារការមានផ្ទៃពោះនឹងច្រើនបាទឃើញណាបាទនៅក្នុងរូបយើងអាចមើលឃើញអាការមានផ្ទៃពោះហ្នឹងគឺថាទុំមុនរបស់ទីរុកហ្នឹងវាសង្កត់ណាទៅសង្កត់ទៅលើប្លោកណោមវាសង្កត់ទៅលើអញ្ចឹងវាមានការបົບបាក់បត់ជើងធំហីទៀតហ៎ណារឿងរឿងដែលមានផ្ទៃពោះហ្នឹងវាជាបញ្ហារបស់ស្ត្រីច្រើនណាបាទស្ត្រីដែលគាត់ត្រੋត្រង់មានន័យថា มันធម្មតាទេដែលមានការត្រោត្រង់នៅគល់ហ្នឹងជាធម្មជាតិហ្នឹងគឺថាត្រូវត្រោត្រង់ហ្នឹងគឺផ្នែកផ្លឹមចិត្តហ្នឹងគឺថាអត់មុតច្រើននៅស្ត្រីបានដឹងណាហើយបើផល់លំបាយើងដឹងហើយផល់លំបាมันมันស្រួលទេបាទអឺរោគសញ្ញារោគសញ្ញានៃជំងឺស្បូនលូនហ្នឹងណារោគសញ្ញាហ្នឹងវាអត់ស្ើខុសជាមួយនឹងរោគសញ្ញានៃជំងឺអឺ prolab bladder ទេแหน่ជំងឺដែលថាផ្លោកនោមវាវាវាយាណាវាဝីវេណាដូចក្នុងប្រធានរបတ်ឡើងមុនរោគសញ្ញាប្រហាក់ប្រែគ្នាមិភួរវានៅក្បែរគ្នានឹងតាមាននៅឆ្ងាយអីអីទេហើយការថាដកទឹកផ្លោកនោមទៅអានឹងក៏ដូចគ្នាយ៉ាងដូចទៀត serialize គ្នានឹងជំងឺនឹងប៉ះពាល់គ្នាទៅវិញមកណាបាទមានអារម្មណ៍ធ្ងន់ផ្នែកខាងក្រោមបាទនេះដល់ផ្នែកខាងក្រោមពីពីចកេះខាងក្រោមមកដល់ត្រឹមផ្លូវនោះធ្ងន់ណាធ្ងន់ជាពិសេសខាងមុខនឹងតាមនោះ បាទមានអារម្មណ៍ដូចជាធ្ងន់ទ្វាមាសបាទចូលទៅធ្លាក់ទៅទៅធ្លាក់ទៅធម្មតាវានៅក្នុងលឺនេះវានៅក្នុងលឺនេះណាទូស្បូនទាំងមូលហើយដល់វាធ្លាក់មកក្រៅមកមិនធ្ងន់ណាអានឹងវាជាទូទៅអញ្ចឹងហើយមានអារម្មណ៍ដូចជាណាដូចជាអង្គុយលឺដុំបាល់តូចណាដោយដោយដូចជាមាន ណ៎ដូចជាមានអង្គួយលឺដំបាល់តូចមួយឬមានអវ័យធ្លាក់ចេញពីទ្វារមាសបាទអាហ្នឹងចឹងហើយនេះអ្នកដែលកើតគាត់ដឹងហើយអារម្មណ៍របស់គាត់បាទវាទុលមកក្រោមណាទុលមកក្រោមបាទមានបញ្ហាផ្នែកផ្លូវនោមណ៎ប៉ះពាល់អាហ្នឹងប៉ះពាល់ផ្លូវនោមបើកាលណាចឹងទៅវាធ្វើឲ្យទាបបៀតអាផ្លូវនោមហ្នឹងទៀតបាទទាបផ្លូវនោម បាទអញ្ចឹងហើយវាឈានតរោការរលាកតម្រង់ណោមទៀតពូនប៉ះបលផ្លូវណោមមកប្របាក់ណោមទៅទៀតហើយពិបាកណោមទឹកណោមដកទៅកើតអារឿងមួយទៀតក៏មានដែរគេនេះផលវិជ្ជាទៅវិញទៅមកអញ្ចឹងណាការណកកើតមានជំងឺស្បូនលូនអីហ្នឹងគឺវាសតតែអឺផលហើយផលផលវាហុចទៅវិញទៅមកហ្នឹងបាទអញ្ចឹងមានបញ្ហាផ្នែកផ្លូវណោមជ្រាបណោមណាណាចាល់ទឹកណោមបាទជ្រាបណោមចាល់ទឹកណោមណាវាសង្កត់ទៅលើផ្លោកណោមណា ហើយដល់អញ្ចឹងទៅអាឫនពងហ៊ូនោមទបៀតតូចទឹកនោមវាចាល់ឡើងទៅលើទៀតណែវាអញ្ចឹងហ่ะហើយមានបញ្ហាប្របាក់បាត់ជឹងធំទៀតណែវាវាធ្លាក់មកវាចាល់ប៉ះជាមួយនឹងអាទ្វាធំទបៀតអាទ្វាធំហ្នឹងទៀតណែវាកាន់តែមានការមិនស្រួលអញ្ចឹងនេះជារោគសញ្ញាណែជារោគសញ្ញាដែលបង្ហាញណែអំពីការដែលមានជំងឺស្បូនលੂហ្នឹងណែបបបងប្អូនអាចជ្រាបបានហើយហ្នឹងជាពិសេសផ្នែកស្ត្រី ណ៎អីសត្រីវ័យចំណាស់ចំណាស់ដែលគាត់កើតនឹងអាចដឹងហ្នឹងណាបាទយើងឃើញអញ្ចឹងឃើញនេះបាទឃើញរូបភាពហ្នឹងយើងមើលដឹងហ៎អឺមួយគេហៅស្បូនធម្មតាវានៅលើណោះបាទវានៅលើណោះយើងមានអឺប្លោកណោមយើងមានស្បូនហើយវាមានទ្វារធំណ៎ហើយអញ្ចឹងប្លោកណោមហ្នឹងវានៅវានៅជាប់ជាប់គ្នាក្បែរក្បែរគ្នាវានៅក្នុងណោះដល់ពេលវាលូនបាទនេះទៅធ្លាក់ចេញមកអូ ដល់ចឹងវាស្ពានទៅដល់អាទ្វាធំវាស្ពានទៅដល់អាតម្រង់ណោមហ្នឹងវាប៉ះពៀណាអានេះជាបញ្ហារបស់ស្ត្រីហើយអ្នកខ្លះធ្លាក់ចេញមកមកក្រៅដែលមើលឃើញច្បាស់ណាអ្នកខ្លះធ្លាក់លមមអ្នកខ្លះធ្លាក់ធមុនណាអាហ្នឹងអាធ្លាក់ធមុនហ្នឹងមិនបានទេអាហ្នឹងតើអលិកមិនបានទេអាហ្នឹងគ្រូធ្នាក់បាទដល់ធ្វើកៅវះកាត់អីផ្នែកខាងវិទ្យាសាស្ត្រពេទ្យទៀតណាបើមិនក្នុងករណីចាំបាច់ហ៎បាទអត់ទុកចឹងបានទេទុកចឹងបានវាបញ្ហា ນະបញ្ហាវាវាលៀនធម្មតាដូចយើងរឹសរឹសដងបាតដែលលៀនចេញមកក្រៅអញ្ចឹងណាអញ្ចឹងវាប៉ះជាមួយខោប៉ះជាមួយកណាត់ហ្នឹងវាទៅជាបាក់ថ្រីមេរូងបកកោការរលិចការរលិចតែទៀតណាអាហ្នឹងវាស៊ីសងទៅលើអាស្រ័យភៀបធនធ្ងរបាទអញ្ចឹងយើងដឹងហើយណារោគសញ្ញាក៏ដូចជាប្រភេទជំងឺស្បូនលូនហ្នឹងគឺបងបងបងអូនអាចយល់បានហើយបាទតើស្រ្តីនៅអាយុប្រហែលកើតជំងឺស្បូនលូន បាទអឺដោយបានលើកឡើងអញ្ចឹងថាជំងឺនេះវាកើតតែចំពោះស្ត្រីដែលមានមានកូនហ្នឹងបាទហើយជាពិសេសអាយុចាប់ពី50ឡើងទៅវាមិនខុសពីរឿងតតតងនឹងផ្លោកនោមយាផ្លោកនោមអឺវិកវេអីហ្នឹងដូចម្មុនអញ្ចឹងទេបាទចាប់ដើមពីអាយុ50ឡើងណាអានេះ អ្នកអត់មានកូនមិនកើតទេណាវាមិនអាចទេមិនអាចមិនអាចកើតឡើងព្រោះអានឹងមានអីត្រូវជាមានអីត្រូវផ្ទុកទៅរក់ច្រាំងដងអត់ផងណាបាទអញ្ចឹងអ្នកអត់កូនហ្នឹងគឺអត់កើតទេណាអត់មានប្តីអត់មានកូនអីហ្នឹងណាតែអ្នកមានប្តីមានកូនច្រើនលើកច្រើនសាអានឹងវាភាកច្រើនកើតប៉ុន្តែមិនទាំងអស់ទេណាវាអាស្រ័យទៅលើរាងកាយរបស់ស្ត្រីបើនិយាយចំអាស្រ័យលើរាងកាយរបស់ស្ត្រីគាត់ថាភាកច្រើនគឺទៅផ្លូវហ្នឹង អ្នកភាកច្រើនគឺផ្លូវហ្នឹងទៅទាំងអស់ហ្នឹងសឹងទាំងអស់បាទអញ្ចឹងណាជាទូទៅសាស្រ្តៃចាប់ពីអាយុ50ឆ្នាំឡើងទៅប្រឈមនឹងកើតជំងឺប្រភេទនេះបើទុកមិនបានជាបាលជំងឺនេះនឹងធ្ងន់ធ្ងរប្រឈមបញ្ហាច្រើនហើយជាពិសេសគឺរលាកបាទវាបញ្ហារលាកហ្នឹងខ្លាំងអារឿងផលប៉ះពាល់វាត្រូវតែប៉ះពាល់ជាដាច់ខាតទាំងពិបាកបត់ជើងធំទាំងពិបាកបត់ជើងតូចដោយសារវាធ្លាក់មកវាធ្វើឲ្យនូវ speed ណែវាឲ្យចង្អៀតទៅដល់ផ្លូវតាំងពីហ្នឹងណាអានឹងបញ្ហាអឺបន្តិចបញ្ហាចោតដែលធំនោះគឺរលាករលាកទួយសបូននឹងតែម្ដងបាទដែលជាបញ្ហាហើយរលាកដោយសារអីដោយសារធម្មតាវាដូចខ្ញុំពន្យល់អញ្ចឹងការណវិធ្លាក់មកវាលៀនចេញមកក្រៅអញ្ចឹងបញ្ឈោមនៃការប៉ះណែបញ្ឈោមនៃការប៉ះព្រោះសាច់វាស្ដើងណែអញ្ចឹងប៉ះជាមួយនឹងពពុះមេរោគប៉ាតរីក៏កាត់ វានោមហើយរលាកណារលាកដោយកកកើតរលាកដោយមានរោគហើយមានរោគនឹងអាចជ្រៀតចូលទៅក្នុងពទិធណាអាហ្នឹងវាជាបញ្ហាដែរនិយាយទៅបញ្ហាណាអឺនៅពេលដែលវាមានករណីធ្ងន់ធ្ងរបើសិនករណីស្រាលវាអត់អីទេវានៅប៉ុន្តែអាស្រាលហ្នឹងបើមិនដោះស្រាយវាទៅធ្ងន់ហ្នឹងវាជំងឺវាចឹងហើយណាបើយើងអត់ដោះស្រាយវាទៅធ្ងន់ដែរហ្នឹងណាបាទឥឡូវសួរថាចុះឥឡូវព្យាបាលរបៀបមិនជំងឺប្រភេទហ្នឹងចឹងតើត្រូវព្យាបាលរបៀបម៉េច បការជាបាលវាមានទៅតាមស្ថានភាពនៃបញ្ហាប៉ុន្តែអ្វីដែលបងបងបងប្អូនជាពិសេសអឺស្ត្រីណែវ័យចំណាស់ចំណាស់ណែលោកយាយអឺដែលចាស់ចាស់ហ្នឹងគាត់គួរតែណែគួរតែជៀសវាងមិនគួរតែត្រូវតែជៀសវាងទីមួយហាមលึกដាក់ធุนធុនបាទជំងឺហាមលึกដាក់ធุนធុនណែអត់ឲ្យធ្វើអីធุนធុនទេព្រោះការប្រឹងការប្រឹងវានាំឲ្យធ្លាក់កណ្ដាលខាង ណ <cram wiggle noise> <cram> like ៎ក្អកអត់បានទេអានេះបាទក្អកអត់បានទេណាហើយប្រយ័ត្នឲ្យមានជំងឺក្អកទៀតអាហ្នឹងយ៉ាប់ហើយផ្ដាសាយធុំក្អកបាទអាហ្នឹងរើបេងអីក្អកអីអាហ្នឹងគឺ Vivo អាហ្នឹងមិនបបាក់ដែរអឺព្រោះជំងឺវាធ្វើក្អកវាពះប៉ុនប្រព័ន្ធផ្លូវដង្ហើមហើយដល់ពេលมันក្អកមិនច្បាស់ទៅទៅព្យាបាលអាហ្នឹងចេញទៀតណាអញ្ចឹងបានទៅផលប៉ះពាល់ ជាវាអង្គុយចောင်းហောင်းហាមហាមគุยចောင်းហောင်းណាស់អត់ឲ្យអង្គុយចောင်းហောင်းនេះដូចយើងអង្គុយអញ្ចឹងនេះជាពិសេសណាស់អឺលោកយាយលោកយាយចាស់ๆណាស់នៅស្រុកខ្សែជនបទនេះច្រើនអង្គុយប្រភេទចောင်းហောင်းអញ្ចឹងអត់បានអង្គុយអញ្ចឹងវានាំឲ្យអាទួស្បូននឹងកាន់តែធ្លាក់ពីពួកវាមានសម្ពាធសង្កត់បាទអញ្ចឹងហាមណាស់លើករបស់ធุนធุนអត់បានទេណាស់បាទហាត់ប្រានបែបដេកផ្ងាដាក់ជើងឲ្យត្រង់រួចពើងគូតឡើងលើឲ្យបានច្រឹងដងនេះ ដើម្បីជំនួយឲ្យអឺតួស្បូនសាច់ស្បូនហ្នឹងគឺថាវាធ្លាក់វាវាវាត្រឡប់មកភាពដើមអឺយើងត្រូវមានការជំនួយជំនួយហ្នឹងគឺហាត់ប្រានបែបអ៊ីចឹងណាយើងដេកឲ្យធំអញ្ចឹងទៅហើយលើកអង្គអ៊ីចឹងមកដើម្បីពើងពើងតួខ្លួនជាពិសេសផ្នែកអឺពិច្ចកេះទៅផ្លូវហ្នឹងកន្លែងគូតហ្នឹងឲ្យវាឡើងលើការពើងអញ្ចឹងគឺធ្វើម៉េចដើម្បីឲ្យស្បូនហ្នឹងវា ធ្លាក់មកមកនេះវិញធ្លាក់មកមកដើរវិញដើម្បីជំនួយអាហ្នឹងជំនួយកុំអោយវាសង្កត់បាទកុំអោយវាសង្កត់ទៅក្រៅពេកតែទៅក្រៅពេកការធ្លាក់ណាអាហ្នឹងអាហ្នឹងចឹងដែរយើងត្រូវជួយធ្វើធ្វើទៅធ្វើឲ្យបានច្រើនដងទៅបាទអាហ្នឹងចឹងបើសិនក្នុងករណីវានៅស្រាលស្រាលយើងជួយទប់ស្កាត់ដើម្បីកុំអោយវារលតទៅមុខទៀតហើយក៏ជៀសវាងដូចខ្ញុំបានលើកឡើងចឹងអង្គុយចោងហោធ្វើការងារធ្ងន់ក្អកអីអត់បានទេណា អានក្អកនឹងងួនណាអានឹងក្អកនឹងរុញហ្មងយកសូម្បីតែយើងនឹងដូចក្បាច់យើងយ៉ាងម៉េចក្អកលិចណោមម៉ាគេថាអញ្ចឹងណាក្អកលិចណោមមិនមែនលិចណោមក្អកសងព្រោះកាណេះក្អកទៅវាធូរចលនាណារុញអាផ្លោកណោមមួយវាកាន់ញ័រណាហើយមិនថាផ្លោកណោមឯងផ្នែកកណ្ដាលវាញ័រទាំងអស់ហ្នឹងឯងបាទអញ្ចឹងវាអាចណោមនឹងលិចអញ្ចឹងទៅ អញ្ចឹងតลอดមកវិញថាហាត់ប្រាណណាយើងហៅថា core gel exercise បាទ exercise ការហាត់ប្រាណបែបហ្នឹងណាបាទដេកឲ្យត្រង់ផ្ងាដេកផ្ងាឲ្យចឹងទៅហើយយើងក៏យកជើងប៉ិនចាស់ចាស់ប្របាណាបាទចាស់ចាស់ប្របាដែរហ្នឹងມັນស្រួលធម្មតាទេអីណាហើយស្ត្រីក៏ហាត់ប្រាណបែបហ្នឹងក៏ល្អដែរអ្នកមិនទាន់កើតអីចឹងទៅវិញចាស់ចាស់ហ្នឹងបាទជាធ្វើទៅធ្វើបានប្រមាណប៉ុណ្ណឹងតែបើគួរតែធ្វើបើនៅក្មេងត្រឹមអាយុ40 50 5អីហ្នឹងយើងគួរធ្វើដែរណាណាគួរធ្វើដែរណាដើម្បីអីដើម្បីអឺកុំអោយណាមានបញ្ហាផ្នែកហ្នឹងណាបញ្ហា Facebook លូនហ្នឹងឬក៏មានហើយវិជួយដំណាក់កាលអឺមួយទៀតបើសិនក្នុងករណីមើលទៅវារាំងធ្ងន់ បាទយើងធ្ងន់អានឹងគេត្រូវប្រើវិធីសាស្ត្រមួយទៀតគឺកំណត់ទៀតហ្នឹងចូលខ្មែរយល់ថាកំណត់ដូចនឹងមុនកំណត់ផ្លោកនោមអញ្ចឹងណាឥឡូវចូលទៅដល់ដាក់កំណត់ស្បូនហ្នឹងបាទដាក់កំណត់ស្បូនណាបើមិនក្នុងករណីអឺវិធីសាស្ត្រអីជួយបាត់កើតអានឹងមានដាក់កំណត់បាទដាក់កំណត់ហ្នឹងវាដាក់កល់កុំអោយវាធ្លាក់មានន័យថាផ្នែកខាងវិទ្យាសាស្ត្រពេទ្យគេដាក់ប៉ុន្តែបញ្ហាដែរ អាកំណល់ហ្នឹងក៏ក៏ត្រូវតអនាម័យអីធ្វើទៅហើយប្រយ័តប្រយែងទៀតអាហ្នឹងវាជើដល់បញ្ហាដែរណាបញ្ហាយ៉ាងម៉េចបញ្ហារលាកបាទព្រោះដាក់នៅក្នុងហ្នឹងរលាករលាកហើយជើដល់បើយើងពេលខ្លះអនាម័យមិនបានល្អប៉ាតេរីអីកើតឡើងហើយជើដល់ធុំក្លិនអីទៀតទៅបាទมันស្ូវ smooth ប្រហែលហ្នឹងវាជិះទូទៅមិនស្ូវ smooth ប្រហែលណាមិនស្ូវរលាស់រលូន man ណាចាំនិយាយអញ្ចឹងណាបាទប៉ុន្តែជារឿង បេពេលខ្លះមិនដឹងមានវិធីអីស័កដែលជួយបានមានប្របើដាក់កំណត់ហ្នឹងបើសិនក្នុងកណីចាំបាច់បាទអញ្ចឹងហើយបានតែជំងឺវាមានភាពធ្ងន់ធ្ងរអញ្ចឹងណាដំណាក់កាលធ្ងន់ធ្ងរបណ្ណាបណ្ណាយ៉ាងដែរហើយបើសិនទៅខ្លះទៀតប្របាកដាក់កំណត់ដោយសារវិទ្យលក្ខហ្នឹងខ្លាំងពេកអាហ្នឹងគឺវិធីវិធីវាកាត់បាទសឺសឺរជីអាហ្នឹងចូលសឺសឺរជីហើយវាកាត់ហើយវាកាត់ហ្នឹងគេអាចទាញស្បូនត្រឡប់ទៅដើមហើយមានការរៀបចំតបតែង ដែលភ្ជាប់ឲ្យយ៉ាងណាចឹងទៅណាជាមួយនឹងផ្នែកខាងខាងនៃតួស្បូនហ្នឹងទៅនឹងពោះហ្នឹងឡើងវិញក៏មានដែរបាទវិជាសាពេទ្យគេដឹងអាហ្នឹងរបៀបគេធ្វើអាហ្នឹងត្រូវកោសិកាត់បាទត្រូវកោសិកាត់បើក្នុងករណីនៅវាចូលដល់ដំណាក់កាលដែលធ្ងន់ធ្ងរអាហ្នឹងគឺត្រូវតែអញ្ចឹងហើយវិធីណាហើយបើលមហ្នឹងអាចដាក់កំណល់ហើយបើមិនក្នុងករណីរៀងស្យ៉ាល់ស្យ៉ាល់ទេវិធីដែលបានលើកឡើងអម្បាញ់មិញដូចជាហាត់ប្រានដូចជាការតំ អ្ងគុយចៅអង្ហោ ng អីយ៉ាងណាយ៉ាងណានឹងត្រូវធ្វើបាទត្រូវធ្វើនៅវាអាចជួយបានមិនអត់ទេក្នុងក្តីស្រាលស្រាលតែបើធ្ងន់ណាស់នឹងទៅបួយទេទៅធ្ងន់ដល់ធ្លាក់ចេញមកក្រៅហើយអាហ្នឹងគឺគ្មានអីទេមានតែទៅពេទ្យធ្វើកាត់វាសបាទធ្វើកាត់វាសបើមិនចឹងទេកាត់ណេះកាត់ចេញទៅបងក៏អាចថាបានដែរអាហ្នឹងស្រ័យទៅលើផ្នែកពេទ្យណេះផ្នែកពេទ្យបាទអឺខាងក្រុមហ៊ុន ABC យើង យើងប្រើប្រាស់ផលិតផលដើម្បីជួយតែក្នុងស្រាលទេមិនអាចជួយបានណាបាទក្នុងស្រាលទេអាចជួយបើសិនធ្ងន់ក៏ពិបាកជួយដែរព្រោះជំងឺអញ្ចឹងអញ្ចឹងវាមិនមែនជាជំងឺងាយស្រួលទេជំងឺធ្លាក់អញ្ចឹងណាបើក្នុងករណីស្រាលសាច់ដុំស្បូនហ្នឹងវានៅខ្លាំងវាមិនទាន់ដល់ថ្នាក់យាដល់កម្រិតហើយបូករួមជាមួយការហាត់ប្រាណដែលនិយាយខាងដើមហ្នឹងហើយប្រើប្រាស់ផលិតផលទៅ លទ្ធផលនឹងដូចបានលើកឡើងអញ្ចឹងថាប្រើដើម្បីឲ្យសាច់ដុំនឹងវាធ្វើការឡើងវិញព្រោះអាសារជាតិ encham វាទៅជួយសាច់ដុំនឹងឲ្យខ្លាំងផងគេណាហើយវាមួយយ៉ាងទៀតវាជួយប្រឆាំងទៅនឹងការរលាកផងព្រោះអាជំងឺនឹងប្រឈមការរលាករលាកនឹងរលាកអីរលាកទាំងទាំងផ្លោកនោមទៅទៀតព្រោះវាបិទបើពេលធ្លាក់មកប៉ះពាល់ជាមួយផ្លោកនោមគេណាបាទហើយរលាកយ៉ាងស្បូននឹងទៅទៀតហើយវាធុំក៏មានការលបាក់អញ្ចឹងការប្រើប្រាស់ត្រូវធ្វើម៉េចឲ្យបាត់ជើងធុំស្រួលណែអាហ្នឹងក៏អញ្ចឹងដែរ ដើម្បីពធូដើម្បីពធូបាទនិយាយទៅជំងឺពធូជ្រុំជ្រែងទាំងអស់បាទត្រូវជ្រុំជ្រែងទាំងអស់វិភាកទៅតាមរោគសញ្ញាបាទថាប្របាក់អឺណោមអានឹងយើងត្រូវដោះស្រាយរឿងផ្លូវណោមហ្នឹងទៀតឃើញទេបាទទៅតាមរោគសញ្ញាភិនភាកបន្តិចខ្ញុំចង់បញ្យល់ថាការប្រើប្រាស់ផលិតផលអស់នេះយើងប្រើប្រាស់ទៅដើម្បីជួយរាងកាយហ្នឹងឲ្យវាខ្លាំងជាពិសេសជួយជំរុញសាច់ដុំណាសាច់ដុំស្បូនហ្នឹងឲ្យវាខ្លាំងឡើងវិញផងអានឹងក្នុងកដីស្រាលស្រាលហីណា បាទហើយយើងប្រើប្រាស់ផលិតផលដូចជា Easter C អីប្រឆាំងការរលាកអីហ្នឹងចាំបាច់ត្រូវប្រើហើយបាទផលិតផលអឺទឹក Chlorophyll អីចាំបាច់ត្រូវប្រើហើយឃើញទេហើយទឹកដោះគោដំងអីហ្នឹងចាំបាច់ប្រើហើយហ្នឹងដើម្បីពង្រឹងប្រព័ន្ធការពារផងមិនខុសទេប្រើទៅបាទប៉ុន្តែអឺក្នុងករណីដែលវាធ្ងន់ធ្ងរដាច់ខាតផ្នែកវិជ្ជាសាស្ត្រពេទ្យត្រូវទៅធ្វើហើយណា ដែលដាក់កំណត់ដាក់អីហ្នឹងគឺត្រូវធ្វើហើយហើយជោះសួរថាជោះអាចដាក់កំណត់ហើយហ្នឹងប្រើបានទេប្រើបានអូប្រើវាល្អបំផុតហើយដើម្បីកម្អោយមានការរលាកព្រោះអាហ្នឹងវាផ្នែកនេះផ្នែកអាតេតតងនឹងការរលាកអាហ្នឹងគឺផលិតផលរបស់ប្រកែផ្នែកពង្រឹងប្រព័ន្ធការពារហ្នឹងឲ្យខ្លាំងអាហ្នឹងផលិតផលប្រកែគេទេម្យ៉ាងមកជួយសរីរាង្គផ្សេងផ្សេងដើរផងបាទអាហ្នឹងហ្នឹងបើស្ិនក្នុងការដាក់កំណត់ក៏ដោយវះកាត់ក៏ដោយហើយបើវះកាត់វិញ វ <Tab, yapa hermano> ាក <Kristin za spreadsheet> <tab>, <tab>, ាត់ឲ្យប្រើកាន់តែឆាប់ឈីទៀតណែវាល្អចេះអានឹងអញ្ចឹងណាអញ្ចឹងបានថាបើមានលັດតិភាពគួរតែប្រើទៅบ่ទូបីថាយើងអនុវត្តនៅផ្នែកណាក៏ដោយណែអត់ខុសទេបើសិនតែយើងអនុវត្តថាឥឡូវយើងដាក់កំណល់កលទូស្បូននឹងអស់ឡើងទៅវិញឬក៏យើងវះកាត់ណែឲ្យបើបានប្រើអានេះទៅទៀតវាវះកាត់ឲ្យប្រើទៅមានខកតោះកហើយគ្រាន់តែល្អហើយដាក់កំណល់ហើយហិតតឡហើយបើក្នុងករណីល្មមល្មមទេអានឹងយើងប្រើយកតែមក ហើយអនុវត្តនគោការដោយបានលឹងជាពិសេសអាលំហាត់ប្រានហ្នឹងសំខាន់អាលំហាត់ប្រានដូចខ្ញុំនិយាយថាលំហាត់ប្រានដេកផ្ងាហើយពើអង្គូតឡើងលើហ្នឹងណាអាហ្នឹងគឺសំខាន់ណាសំខាន់ដើម្បីកុំឲ្យវាធ្លាក់តទៀតហើយហាមអង្គុយចោងហောင်းហាមលើកធ្ងន់អឺបើមានជំងឺក្អកអីព្យាបាលក្អកហ្នឹងឲ្យជាហើយអាព្យាបាលក្អកហ្នឹងក៏ចឹងដែរផលិតផលអត់ទេព្យាបាលក្អកហ្នឹងដាក់អុកស៊ីហ្សែនមួយទៀតទៅបើអាចណាអញ្ចឹងបងបងប្អូនទាំងអស់ ປະທ ᱮ នបទនេះມັນវែងអីទេហើយក្រណីជំរាបជូន ཅ ឹងថាអឺອາໄស្រ័យទៅលើបាទការធ្វើរូបវិនិច្ឆ័យបាទទៀតបើសិនណាបងបងប្អូនជឿអ្វីផ្សេងលោកមានអ្នកមាដាយមានលោកយេចាស់ចាស់ដែលគាត់មានជំងឺ ཅ ឹង ཅ ឹងអីតាក់តងមកបាទហើយធ្វើការពិគ្រោះយោបល់ឲ្យបានច្បាស់លោះគួរតែអនុវត្តគោលការណ៍មួយណាជាដំបូង អ្នកជាបាទនឹងធ្វើការអោយយល់បាល់ហើយតើភាពធ្ងន់ធ្ងោនៃជំងឺហ្នឹងវាកម្រិតណាណាប៉ុន្តែទម្រង់នៃនៃការព្យាបាលវាទៅតាមផ្លូវហ្នឹងហើយវាទៅតាមផ្លូវដូចបានលើកឡើងវិញអញ្ចឹងណានឹងទម្រង់នៃការព្យាបាលដំណាក់កាលទី1ទី2ទី3ទី4អញ្ចឹងទៅបាទហើយបើជំងឺនោះវាធ្ងន់តបងធ្លាក់អ្នកកាធ្លាក់រហូតដល់មកក្រៅហ่ะបើសិនអញ្ចឹងតបងអាហ្នឹងអាហ្នឹងដាក់កំណត់ក៏មិនកើតមានតែទៅពេទ្យធ្វើការវិកា មានប៉ុណ្្នឹងឯណាអត់មានអីធ្វើកើតទេហើយចង់ប្រើផលិតផលទៅជាមួយប្រើទៅមានតោះខុសអីកើតវាកាត់ហើយប្រើឆាប់ឈីបំផុតហើយវាជួយឲ្យអាអាសារីរាងកាយជាពិសេសកំឡុងផ្សះធម៌ជារបស់រាងរាងកាយរបស់មនុស្សកាន់តែខ្លាំងទៀតនៅពេលប្រើឃើញណាបាទអញ្ចឹងនេះជាប្រធានបត្តសំខាន់មួយទៀតណាសម្រាប់ស្ត្រីណាដែលមានជំងឺតែកតងនឹងស្បូនលូនណាអញ្ចឹងគេបានសូមធ្វើការជំរាបជូនបំណង អឺហើយបងបងបងប្អូនទាំងអស់ដែរបានស្វ័យយល់ហើយយល់ហើយបាទសូមជួយចែកចាយព័ត៌មានតតគ្នាណាដើម្បីឲ្យបងបងបងប្អូននទីហ្នឹងគាត់បានចេះបានដឹងបានយល់ផងព្រោះពេលខ្លះអ្នកខ្លះគាត់យល់ទេអញ្ចឹងការព្យាបាលគាត់ចេះតែស្វ័យខុសស្វ័យអត់ត្រូវតរឯណាណៃទៅធ្វើមិនកើតធ្វើមិនកើតទេបាទអឺអញ្ចឹងហើយខាត់លួយខាត់កបាទអត់ប្រយោជន៍ទេណាខាត់លួយខាត់កអត់ប្រយោជន៍ទេ បាទចោលលុយនៅពេលដែលយើងវាមិនដឹងវិធីសាស្ត្រហ្នឹងគឺចោលលុយហើយអត់ប្រយោជន៍ណែដែលកឡងមកឃើញអតីតជនច្រើនដែលគាត់លឺគេផ្សព្វផ្សាយអញ្ចេះអញ្ចោះអីតាមអីចេះចេះតាគេថាអញ្ចេះថាអញ្ចោះជាឈ្មោះអញ្ចឹងទៅហើយដល់អញ្ចឹងទៅព្យាបាលវាត្រូវវាខាតលុយអត់ជុបអត់ឈរណែมันតែជំងឺមួយហ្នឹងជំងឺច្រើនពីនឹងទៀតអញ្ចឹងបងបងប្អូនដែលមានចំណេះដែលមានបំណងចង់ចេះចង់ដឹងនៅផ្នែកខាងសុខភាពនៅសូមអញ្ជើញចូលមើល YouTube ទៅ ប <Gãi> ាទ <t> ច <giống Dutch> ូល YouTube វាយ EBC ពលិសុខភាពទៅយល់ហើយបាទមើលទៅចង់មើលផ្នែកណាមួយយើង search ស្ rawValue តាមហ្នឹងបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបប៉នេះណែជួបគ្នានៅប្រធានបទក្រោយៗទៀតបាទសូមជម្រាបលាបាទ